អត្ថប្រយោជន៍ល្អគឺបានមួយជីវិតចង់ពិតថាវគ្គហ្នឹងគឺពិសេសមែនតើបើសិនជាបងប្អូនមានគ្រួសារដែលជា business គ្រប់គ្រងបែបលក្ខណៈប្តីប្រពន្ធយើងគួរតែយកគ្រួសារយើងមករៀនវគ្គហ្នឹងឬក៏ចូល member ក៏បានដែរសម្រាប់នាងខ្ញុំវិញគឺមករំលឹកមេរៀនថ្ងៃនេះខ្ញុំគិតថានៅកន្លែងធ្វើការរបស់ខ្ញុំគឺបុគ្គលិករបស់ខ្ញុំគឺបានដាក់ចាត់ចែងត្រូវកន្លែងខ្លះហើយខ្ញុំមកទីនេះគឺសប្បាយចិត្តមែនតើពីមុនមកខ្ញុំធ្វើបានតែមួយកន្លែងឥឡូវខ្ញុំបើកបានកន្លែងថ្មីមួយទៀតឯងលោកគ្រូហើយគ្រួសាររបស់ខ្ញុំព្យាយាម invite គាត់ចូលនៅហ្នឹងគាត់ថាគាត់មករៀនតវគ្គវគ្គអីតែម្សិលមិញហ្នឹងគាត់ថាបងចង់ចូល memberហើយនេះអញនិយាយបានថាគឺល្អមែនតើអាចមានមិត្តភាពមួយដែលល្អហើយដូចជាមានគេហៅថាក្នុងសម័យ Covid មានខ្នងបងឯងមានព័ត៌មានល្អល្អពីខាង CEO Master Club ដូចគ្រួសារមួយអញ្ចឹងប៉ុន្តែយើងគួរតែពង្រឹងខ្លួនឯងរហូតអញ្ចឹងបើសិនជាបងប្អូនដែលចូលនៅហ្នឹងគិតថាឆ្ងល់កន្លែងណាមកកន្លែងហ្នឹងអត្ថប្រយោជន៍ល្អគឺបានមួយជីវិតខ្ញុំសប្បាយចិត្តពីព្រោះអីរៀនអ្នកដែលចូលរៀនដំណើរខ្ញុំវគ្គមុនគឺគេលេចធ្លោច្រើនខ្លាំងមែនតើអញ្ចឹងខ្ញុំគិតថាខ្ញុំត្រូវតែខំប្រឹងខ្លួនឯងបន្ថែម